បងដាក់ អូទេសភាពបើមើលណាញ់បើអង្គុយខាងនេះមកតែយ៉ាត់បាំងថ្ងៃលិចខ្ញុំ អ្នកគ្នាមើល sunset ទៅថតវីដេអូមួយ អត់និយាយលេងទេស្អាតមែន បាទ OK បងប្អូននេះឥឡូវមើល sunset នៅខាងក្រោយខ្ញុំយើងបើថាជាយើងអត់មានលុយទៅសៀមរាបឬក៏ទៅមាត់សមុទ្រមាត់អីទេយើងអាចនៅផ្ទះយើងអាចមើល sunset បានហើយនិយាយថាពណ៌ស្អាតមែនទេ ក្បែរផ្ទះយើងហ្នឹង ក្បែរផ្ទះហ្នឹងណាក្បែរផ្ទះយើងហ្នឹងមិនបាច់ទៅឆ្ងាយណា លើកតែតុកលើកតែ អស់ អីមក លុយច្រើននេះ កូនហូមទាកូន នេះមួយនេះផ្ទះកូននេះលុយកប់ បាច់ប្រាប់ថាមានក្តីសុខមានក្តីសុខមើលដឹង មើលក្តីសុខក្តីមើលទេសភាពខាងក្រោយដឹងហើយ ហើយមានកូនឆ្កែមួយទៀតហ៎ អូអេមពោះចាំមានអូមានតែប៉ុណ្្នឹងឯងបាយបាយចង់ចឹង អត់ឯស្អាតមែននេះខ្ញុំជុំ ឡើយមកអញនិយាយលេងឯងមើលទេសភាពអាមែនទេ ស្អាតមែនតើណា អមជាមួយនឹងកោនហើយ sunset របស់យើងចឹងមកហើយនេះផ្ទះកូនយើង អាហើយយើងដាក់ កូន ម្រេចតិចមកនេះ ហើយយើងចេះថាយើងហូបមើល sunset ហើយយើងផ្ទះកូនចឹងនេះដាក់ចូលមាត់មកនេះ អូតែអត់ជីយ៉ាប់មួយអត់ជី មកយើងលើហត់យើងឆ្ងាញ់ តែមានអីហូបហ្នឹងធ្វើម៉េចជីជី ទៀតហើយយើងដល់ពេលយើងហូបហើយចង់ឲ្យឆ្ងាញ់យើងមើលទេសភាព អឺអានបងមើល អេមកស្មានស្អាតដែរបងនិយាយលេងស្អាតដែរណាបងប្អូនវីដេអូផ្ញើជូនដល់បងប្អូនអរគ្នាដែលបានមើលវីដេអូរបស់ខ្ញុំហើយបើថាវីដេអូខ្ញុំល្អកុំភ្លេចជួយ share ឡើងអ្នកមួយផងណែមកកប់សេរីមើលទេសភាពនៅខាងក្រោយនេះជាការដូងខ្ញុំទាំងអស់បងប្អូនមើលដីធំ ស្អាត។